ធ្វើបានទៅបង្កើតនៅខ្លួនឯងជាមួយនឹងកញ្ញាចានេះគឺពីរឿងដែរបាទតែពេលនេះដែរឈ្មោះទីនេះកំពុងតែរួមសំឡេងនៅបទជំនាញក្រៅចំណងជើងថាស្នាមក្រែងចុកកស្នាមក្រែងកំពុងត្រូវបោកប្រព័ន្ធតែបោកអត់បានព្រោះតែស្នាមក្រែងចុកខ្វះបាទនៅពេលនេះឈ្មោះទីនេះកំពុងតែថតនៅក្នុងបរិវេណនៅក្នុងអនុភូមិណាពីមុខចាភូមិត្រែកពោស្រុកឯកភ្នំនៅក្នុងខេត្តបាត់ដំបង